អ្នកទាំងអស់គ្នាខ្ញុំយកម៉ូតូ Vespa មក surprise បងវិតដោយសារតែបងវិតគឺគាត់បានប្រម៉ួយពិសេសមួយ VIP មួយធំឲ្យខ្ញុំប៉ុន្តែចង់និយាយថាឥឡូវខ្ញុំមកដល់យូរនេះរហដងធ្លាប់តែគាត់ថាខ្ញុំអៀចអៀចអៀចគ្រប់កម្មវិធីណាក៏ថាខ្ញុំអៀចដែរហើយឥឡូវស្មានហ្នឹងអត់តឃើញបងខ្ញុំមកដល់នេះឥឡូវបងខ្ញុំអ្នកអៀចម្ដងណាអឺខ្ញុំមិនដែលឃើញទេថាគឺថាអៀចអៀចសាហាវហ្មងបងវិតអូមកដល់នេះអ្នកទាំងអស់គ្នាតែខ្ញុំមកអ្នកទាំងអស់គ្នាតាំងពីល្ងាចរហូតដល់ស្មើហ្នឹងឥឡូវតមកដល់នេះឥឡូវសួរថាខ្ញុំអ្នកអៀចឬក៏បងវិតអ្នកអៀចនេះអូយអូយ អាយ៉ូយឆាប់ឆ្ងាញ់ណាស់គាត់ឡើងជ្រៀង អូ ហើយបាទ ជ្រៀងទៀត កោ ខ្ញុំមើលអីមើលពណ៌សក់អីថា បាទគួរយល់ហើយដែរ មួយដែរគៀនបែ បែបបែបផាត់ អូឡើងទិញកាហ្វេផឹក អូមានជាការលឿនមួយថ្ងៃហ៎ លឿនហ្មងឥឡូវបើចៃថ្ងៃចម្លែកអត់ អូ ថ្ងៃចម្លែកអត់ អានេះថាឲ្យបងមែន ថាឲ្យໄວនឹងឯង ហើយចេះតែណា ស្មាត់ទៀតតាមមហូបអីទេបងប្អូនប៉ុន្តែខ្ញុំយកម៉ូតូមក surprise មួយនេះបងខ្ជូតអត់ ជុំទេ ហើយឲ្យចេះតែវិតមែនហើយ ឆែ តែសំខាន់អត់បានលៀបលេខជើងហ្នឹងបាន អត់បានលៀបមេជើងខ្ញុំជួនម៉ូតូ មែនចេះតែវិតអ្នកលៀបហ្នឹងអត់ត្រូវជូនចេះតែវិតខ្ញុំ ជួន ដែរ តែឯសារតែមិនដល់មកធំមកយកហើយមកធំគឺចែងហ្នឹងហើយ មកហើយចេះតែវិតចាយទិញអស់អាទិញអស់3កំប៉ុងហើយគាត់ជឿអត់មកតហើយណា បីកំប៉ុងសុំគេទៅសុំគេគេនេះឲ្យទៀត អេដោយសារដាច់ស្តុកបងរបស់ល្អចឹងហី អត់ទេនិយាយទៅលើកក្រោយអត់ហ្មងនិយាយទៅគឺគឺចង់អីណា surprise អីគឺចង់អត់កើតទេប្រាប់គាត់ថាឲ្យទិញចែលហ្នឹងមកគឺរាល់ថ្ងៃនិយាយទៅគឺចង់ support គ្នាឯងអត់បានហ្មងចង់តែឲ្យយើងធ្វើចរិតទាទៅសុំគេឡោ ដល់នេះបីសុំឲ្យទៅខ្ញុំដឹងម៉ូតូ ហេតុវាយចេះទៅណាយកពីបងអូនទៅណា អេ បាស្ប៉ាណាចូលចែនេះ ថាញ៉ាទឹកចិត្តយល់អត់ ចាទឹកចិត្តបងអូនជូនបងដោយសារអីបងប្អូនបងវិតគឺគាត់ផងមួយធំឲ្យខ្ញុំហើយនេះមួយខ្ញុំហ่ะ តែសំខាន់ខ្ញុំអត់យល់រឿងយកម៉ូតូហ្នឹងទៅណា បើមិនពោះតក្រោយអត់យកទៀត អូតែថាគេទី ស៊ីមួយឡានគាត់ទៅក្រួយនិយាយទៅបងប្អូនខ្លាចនិយាយទៅក្នុងបងប្អូនស្ដាប់ទៅលើខ្ញុំចាប់បងវិតពាក់ម៉ៃមួយសិន ធ្វើប្រហែលបានព្រៀងទុក អត់បានព្រៀងតុកចា និយាយទៅខ្ញុំមានបានតែងខ្លួនដែរបើដឹងអញ្ចឹងយើងផាត់មុខរៀងអាលនៅឆ្ងាញ់តិចយល់ ចា ហើយ បងស្រី ខ្ញុំមានអារម្មណ៍ថាយកតែធွာសំខាន់ខ្ញុំអ្នកលៀបថាណាមកត្រូវបានពីទៅវិញកុំថាបងប្តីបងប្រពន្ធតែរួមណារបស់អស់ហ្នឹងអត់រួមទេក៏យល់តែណាឥឡូវនេះហើយខ្ញុំសូមចែក fan តងឥឡូវ អេបងទាតាំងពីម៉ូតូធំឲ្យទៅចែកហ្វេន ចេះមិនខ្ញុំវាអត់យល់នេះខ្ញុំនឹងអត់យល់រឿងម៉ូតូ ខ្ញុំពងអត់នៅធ្វើម៉េចដាក់កម្មផ្ទះពណ៌ស និយាយទៅឃើញពណ៌សំគ្នាមួយឡានដល់វិតថាកុំអីអត់យកទេដោយសារមកពីពណ៌តែឃើញអត់កុំអីទឹកចិត្តហ្នឹងបដិសេធទៀតណាសំខាន់ណាស់អ្នកទាំងអស់គ្នាបងវិតអត់បានលៀបមេជើងទេប៉ុន្តែហេតុអីបានជាខ្ញុំចា surprise ម៉ូតូទៅមួយដោយសារអីបងវិតរមម៉ួយធំឲ្យខ្ញុំហើយម៉ួយទៅតែនឹងឯងនេះ អេ ចែក មិនបាច់រឿងនិយាយរឯងខ្ញុំអ្នកចង់លៀបខ្លួនឯងយល់លេចចិត្តវិញណាតែលៀបមេជើងនេះ តែ ចាគួរយល់លេចទឹកចិត្តបងស្រីហើយមិនត្រូវឲ្យម៉ូតូចិត្តវិញ អាសលៃដែលពពតឲ្យ Kevin តែរយកចែលហ្នឹងចែក៏ប្រាប់បងយូរតែបងឡៃតើយើងរៀបចំទៅពីពេលដល់ពេលចឹងទៅក៏បានចាប់អារម្មណ៍ព្រោះដោយសារតែហើយណាមួយពីហ៎ Kevin យូរញ៉ៃញ៉ៃនិយាយអីយូរហ្មងចឹងមិនកំហុសបងឯងយល់អត់កំហុសនេះយូរ ខ្ញុំមកគ្រាន់តែឃើញប្តីខ្ញុំគាត់ប្រវត្តិសលេងខ្ញុំមកខ្ញុំឡើងគូជាតិថាអឺមិនបានចែចង់ប្រើអត់ថាឃើញខ្ញុំឡើងប្រាំវិញវិញទៅប្រាំប្តីខ្ញុំឲ្យប្តីខ្ញុំគូបាញ់ទៅនឹងទៅដល់ខ្ញុំវិញ អើយអធិស្ឋានចង់និយាយថាគេមានបាក់ខ្លងនៅគេហ្វីលីពីនទៅ ដល់ហើយសល់ នៅសល់ហ្នឹងលួចរបស់គេយើងមិនមែនលួចទេវានៅសល់ហ្នឹងហើយដល់ឃើញថាអើយកមកឲ្យបើកមកអាកបដ ாய் ដាក់តែម្ដងអស់ហ្មងវានៅសល់តិចយល់ឡើងថាមិនហ្នឹងយកទៅអីសបកហ្នឹងទៅទៅអីអត់យល់ កន្លែងនេះគឺចែគាត់ប្រាប់ខ្ញុំថាមូលហេតុដែលគាត់ប្រើប្រាំមួយជែលរបស់ខ្ញុំហ្នឹងគឺដោយសារនៅពេលដែលគាត់លាបទៅគឺវាធ្វើឲ្យស្បែករបស់គាត់គឺហាប់ណែនកន្លែងស្បែកពោះនិងដើមដៃរបស់គាត់ខ្ញុំ voice over គឺដោយសារតែកន្លែងហ្នឹងគឺម៉ៃខ្ញុំចាប់សំឡេងអត់បានហើយសម្រាប់ស្រួលថាម៉ូតូ Vespa គឺបានយកមក surprise បងវិតរួចរាល់ហើយប៉ុន្តែគឺចែរៀងមានការបាក់ទឹកចិត្តចាព្រោះដោយសារតែគាត់អ្នកលាបហេតុអីអ្នកបានកាដូម៉ូតូគឺទៅជាបងវិតវិញខ្ញុំប្រាប់ចែថាកុំឲ្យគាត់ទៅចិត្តទៅថ្លើមក៏ខ្ញុំមានកាដូមក surprise គាត់ដែរ វិញទេខ្ញុំណាយកមកតង្កេះហ្មងមកជូនចែនេះកុំឲ្យចែបាក់ប្រើនេះអឺលុកលុកណាបងប្អូន ចិត្តបានស្លាប់ឲ្យជីដវីតឲ្យតែគេម៉ូតូឯងឲ្យចែល ចែលឲ្យមាសហើយ ចែមកឥឡូវបោះមើលសិនពីឡមានជាការ surprise អីចឹងអូនចែ អូយចប់ធំត្រូវហើយលោកជឿលោកក្រោយដាក់ធម្មតាធម្មតាមកបានហើយ បានតែប្រអប់សងសនាតើចែ មកប្រអប់កំណប់ហ្នឹងនេះ តែអានបកសេងហើយ អូយច្រើនរបស់គេនិយាយមកយកនេះយកឌឺហ្មងវិញយកអីយកយកនេះយកឌឺយើងហ្មងអត់ប្រើនេះឌឺ កុំឲ្យចែគាត់ល្អ យកមកច្រើនប្រយ អត់មានអីប្រើ មានឆ្នាំទៀត មានបងអត់លេងលេង ចូលទេត្រូវម៉ូតូទេមិនប្រើ ប្រើក៏អត់យកដែរក៏មុខខាងវិញ នេះឆ្នាំតា អាណាគេចិត្តតែមើលកង់មកយកចង់ដល់ឆ្នោតក្រុមហ៊ុនថាម៉េចមើល មានដល់ប៉ប្ អូ រូម៉ែកទៀតណា អឺនេះវិញ ក្រុមហ៊ុនផ្ដាំមកថាអរគុណ ក្រុមហ៊ុនថាអរគុណក្រុមហ៊ុនអេងដណ្ដាថាអរគុណ ទៅខ្លាចម្ចាស់ក្រុមហ៊ុននៅនឹងទៀតថាអូយសាហាវខ្លាំងណាស់ ជាស្រ័យបងប្អូនខ្ញុំអត់មានចង់បានអីទេខ្ញុំមិនមែនដូចជាដេវីតអីមកអីជិះម៉ូតូជិះអីទៅណា អ ទេ ធិស្ឋានបើកោះបានយកទៀតហើយអាគេអត់ចង់បានមិនចង់បានហើយ តែ ដែរ គេនិយាយធ្វើអញ្ចឹងឲ្យមកបងប្អូនកុំឲ្យបងប្អូនមើលងាយឡើយចាអញ្ចឹង កោសខ្យល់ មក សម្រាប់សម្រួលថានេះគ្រាន់តែសាច់ណាត់គ្នាមកហូបបាយណាបងប្អូនគ្រាន់តែប្រកបលុយ surprise ម៉ូតូ Vespa ទៅបង្វិតឲ្យយកជែលមក surprise ចាយតែមួយកេះណាចាគេថាសន្តានាគ្នាកន្លះម៉ោងកន្លះម៉ោងហ្នឹងគឺមិនមែនក្នុងហាងទេណាចាគេថាកណ្ដាលផ្លូវលើថ្នល់តែម្ដងឥឡូវចុងក្រោយគឺសម្រាប់សម្រួលថាអ្នកដែលលាបជែលខ្ញុំទៅស្រកគឺជាចាព្រឹកប៉ុន្តែអ្នកដែលបានរង្វាន់ម៉ូតូគឺជាបង្វិតណាខ្ញុំធ្វើអញ្ចឹងអត់អីណាបងប្អូនអីមិនទេណាសុំធ្វើអត់ដឹងអត់លឺហើយ។